primat ជាទីមេត្រីលោកដួងឆាយរំភើបជាខ្លាំងក្រោយអតីតភរិយាអនុញ្ញាតឲ្យจูบកូនដូចដែរបងប្អូនដឹងរួចហើយអំពីរឿងរ៉ាវរបស់លោកដួងឆាយនិងអ្នកនាងដេតម៉ាលីណាដែលកាលពីពេលកន្លងទៅគឺបានប្រកាសចៃផ្លូវគ្នារួចទៅហើយក្រោយមកលោកដួងឆាយបានទៅបួស ជាព្រះសង្ឃមួយរយៈរហូតមកដល់ពេលនេះលោកដួងឆៃលាជាសិក្ខាបទហើយប៉ុន្តែរឿងរ៉ាវរបស់លោកដួងឆៃនិងអ្នកនាងដេតម៉ាលីណានៅតែជាប្រធានបទមួយសម្រាប់ការចងដឹងចង់តាមដានពីសំណាក់មហាជនបដា។តាមការកត់សម្គាល់ផ្ទៃត្បិនបញ្ហានេះត្រូវបានកំពុងផត់មួយរយៈហើយក៏ពិតមែនតែនៅជាប្រធានបទ ໃນການវិនិច្ឆ័យរវាងអ្នកຄວមត្រូលភិក្ខីទាំងសងខាងនិងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook យ៉ាងណាមិញក្រោយស្ងប់ស្ងាត់មួយរយៈថ្ងៃនេះផងដែរគឺជាថ្ងៃខួបកូនស្រីអតីតភរិយាលោកក៏បានអនុញ្ញាតឲ្យកូនស្រីមកលេងលោកដួងឆាយនិងបានធ្វើពិធីកាត់នំក្នុងនោះលោកដួងឆាយក៏បានលើកឡើងថារីករាយថ្ងៃខួបកំណើតណាកូនស្រីមេអពុក ព so ុកជុនពកូនមានសុខភាពល្អប្រាជ្ញាឆ្លាតវៃនិងមានសំនាងល្អក្នុងជីវិតពុកសង្ឃឹមថាវ័យវ័យនឹងល្អប្រសើរឡើងសម្រាប់កូនកូនណាសូមអរគុណបងស្រីដែលខំចំណាយពេលវេលាផ្ទាល់ខ្លួននោមកូនកូនខ្ញុំមកធ្វើខូបជាមួយខ្ញុំនិងអរគុណលីណាដែលបានយកកូនកូនមកធ្វើខូបជាមួយបងក្រយបៃកូនកូន7.5ខែកៅភ្នែកពុកដួងឆាយ ក្រោយព <script2> ីឃើញសាបែបនេះមហាជនជាច្រើនក៏លួចញញឹមបន្ទော်ពីឪពុកកូនបានជួបគ្នាក្រោយពេលបែកគ្នាជាច្រើនខែចានេះគឺជាសាមួយពីសំណាក់លោកដួងឆាយបន្ទော်ពីបែកកូនកូនអររយៈពេលជាច្រើនខែហើយត្រូវបានអតីតភរិយាអនុញ្ញាតឲ្យកូនកូនមកលេងលោកហើយក៏បានធ្វើគូគំណាល់ជូនកូនស្រីទៅផងដែរយងឃើញថាទឹកចិត្តឪពុកពិតជាស្រឡាញ់និងនឹករលឹកកូនកូនខ្លាំងមែនទែន ມັນផ្លេចຫຼາຍថ្ងៃពិសេសរបស់គូនចា៎ហើយតេកតងនឹងពរមេនីដៃក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា